រថយន្ត Ford Territory ចំនួនថ្មីមានបំពាក់ប្រព័ន្ធ Reverse Park ដែលរថយន្តនឹងចងចាំដានល្បឿននិងដានកន្លងហើយអាចជិះថយក្រោយតាមកន្លងដើមក្នុងរយៈចម្ងាយ50ម៉ែត្រចុងក្រោយនៅពេលលោកអ្នកបើកបរក្រោយល្បឿន15គីឡូម៉ែត្រក្នុង1ម៉ោងវាក៏នឹងបង្ហាញរយៈចម្ងាយដែលលោកអ្នកបានបើកបរនៅលើអេក្រង់កម្សាន្ត Touch Screen ឲ្យឃើញផងដែរក៏ត្រឹមពេលលោកអ្នកជាន់ហ្វ្រាំងបញ្ឈប់រថយន្តសូមចុចប៊ូតុង Active Parking Assist និងរើសយកពាក្យ Reversing នៅលើអេក្រង់កម្សាន្ត Touch Screen បន្ទាប់មកសូមដាក់លេខ O ដើម្បីថយក្រោយរួចប្រឡែងជាន់ហ្វ្រាំងនិងដៃចង្កូតផងដែរនោះរថយន្តនឹងបើកបរថយក្រោយតាមកន្លងដើមដោយស្វ័យប្រវត្តិតែម្ដងបន្ទាប់ពីដំណើរការនេះបានជោគជ័យនោះចង្កឹះលេខអេឡិចត្រូនិករបស់រថយន្តនឹងផ្លាស់ប្ដូរទៅលេខ P ដោយស្វ័យប្រវត្តិតែម្ដង